65ឆ្នាំរវាងកម្ពុជានិងចិនបានក្លាយជាមិត្តភាពប្រពៃណីមិនអាចបំបែកបាននៅថ្ងៃទី19ខែកក្កដាឆ្នាំនេះជាខួបលើកទី65ឆ្នាំនៃការបង្កើតទំនាក់ទំនងការទូតរវាងប្រទេសចិននិងកម្ពុជាពេលវេលាដ៏សំខាន់ចាប់តាំងពីឆ្នាំ1958ដល់ឆ្នាំ2023នេះដែលប្រទេសទាំងពីរបានបង្កើតទំនាក់ទំនងការទូតរវាងចិននិងកម្ពុជាជាមិត្តភាពប្រពៃណីដ៏យូរអង្វែងនៅថ្ងៃទី19ខែកក្កដាឆ្នាំ1958ប្រទេសទាំងពីរបានបង្កើតទំនាក់ទំនងការទូតជាផ្លូវការមេដឹកនាំចិនជាច្រើនចំនួនបានបង្កើតចំណងមិត្តភាពយ៉ាងជ្រាលជ្រៅជាមួយព្រះមហាក្សត្រខ្មែរនរោត្តមសីហនុដែលបានចាក់គ្រឹះយ៉ាងរឹងមាំសម្រាប់ការអភិវឌ្ឍដ៏យូរអង្វែងនិងស្ថិរភាពនៃទំនាក់ទំនងទ្វេភាគីនៅខែមេសាឆ្នាំ1955នាយករដ្ឋមន្ត្រីចិនចៅអិនឡៃបានជួបជាមួយដោនឡូតថ្នោតអេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបបានជួបជាមួយព្រះបាទនរោត្តមសីហនុដែលជាប្រមុខរដ្ឋាភិបាលកម្ពុជានៅពេលនោះនៅសន្និសីទអាស៊ីអាហ្វ្រិកបានដុងចាប់តាំងពីទសវត្សរ៍ឆ្នាំ1950ដល់ឆ្នាំ1960នាយករដ្ឋមន្ត្រីចៅអិនឡៃនិងប្រធានលូសៅឈីបានដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចនៅកម្ពុជាជាច្រើនដងគណៈព្រះបាទនរោត្តមសីហនុក៏បានយាងទៅទស្សនកិច្ចនៅប្រទេសចិនចំនួន6ដងផងដែរចាប់តាំងពីឆ្នាំ1970ដល់ទសវត្សរ៍ឆ្នាំ1980ព្រះបាទនរោត្តមសីហនុបានស្នាក់នៅ2ដងក្នុងប្រទេសចិនអស់រយៈពេលជាយូរមកហើយដែលដឹកនាំប្រជាជនកម្ពុជាប្រជាប្រឆាំងនឹងការឈ្លានពានរបស់បរទេសនិងការពារឯករាជ្យជាតិអធិបតេយ្យភាពជាតិហើយបានទទួលការគាំទ្រយ៉ាងខ្លាំងក្លាពីរដ្ឋាភិបាលនិងប្រជាជនចិននៅខែធ្នូឆ្នាំ2010ប្រទេសទាំងពីរបានបង្កើតកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅខែតុលាឆ្នាំ2016ក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់លោកស៊ីជីនភីងមកកាន់ប្រទេសកម្ពុជាថ្នាក់ដឹកនាំនៃភាគីទាំងពីរបានកំណត់អំពីការជំរុញភាពជាចាំបាច់និងសារៈសំខាន់ក្នុងការធ្វើឲ្យប្រសើរឡើងបន្ថែមមួយកម្រិតទៀតនៅទំនាក់ទំនងរវាងកម្ពុជានិងចិនហើយនៅខែមេសាឆ្នាំ2019ប្រទេសទាំងពីរបានចុះហត្ថលេខាលើផែនការសកម្មភាពសម្រាប់ការកសាងសហគមន៍កម្ពុជាចិនជាមួយនឹងអនាគតរួមគ្នាហើយទំនាក់ទំនងទ្វេភាគីបានឈានចូលដល់ដំណាក់កាលថ្មីនៃការអភិវឌ្ឍនៅថ្ងៃទី19ខែកក្កដាឆ្នាំ2023នេះគឺជាខួបអនុស្សាវរីយ៍លើកទី65ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជានិងចិនដែលបានគូបញ្ជាក់យ៉ាងច្បាស់ថាកម្ពុជានិងចិនគឺជាអ្នកជិតខាងល្អជាមិត្តពិតប្រាកដដែលស្គាល់ចិត្តគ្នាទៅវិញទៅមកជាអ្នកត្រួសត្រាយនិងជាអ្នកអនុវត្តជាគំរូក្នុងការកសាងសហគមន៍វាសនារួមនៃមនុស្សជាតិលើពីនេះក្រោមការណែនាំជាយុទ្ធសាស្ត្ររបស់ថ្នាក់ដឹកនាំកម្ពុជារបស់ប្រទេសទាំងពីរកិច្ចកសាងសហគមន៍វាសនារួមកម្ពុជាចិនដែលប្រកបដោយគុណភាពនិងស្តង់ដារកម្រិតពូក្នុងយុគសម័យថ្មីនឹងបន្តលើកកម្ពស់ឯកន្តិស៊ីជំរឿមានស្ថិរភាពដែលបានជំរុញរបៀងទំនាក់ទំនងរវាងប្រទេសទាំងពីរក្នុងរយៈពេល65ឆ្នាំមកនេះបានទទួលការអភិវឌ្ឍយ៉ាងច្រើនអំណាច